ចាក្រុងព្រះវិហារ បាទរដ្ឋបាលព្រះវិហារ ព្រះវិហារ គ្រប់អរគុណឯកឧត្តមអភិបាលនេះគណៈអភិបាលខេត្តព្រះវិហារសម្រាប់ការដឹកនាំទូកកោះកេរធិបតី។ បាទ យើងឃើញថាឆ្លងនៅកំព័ន្ធទី1ហើយ ទូកទាំងពីរ តើអោតេជោសែនជ័យបារមីកំពង់ស្បូវជាមួយនឹងកោះកេរធិបតីនេះ គឺប្រហាក់ប្រហែលគ្នាល្អណាស់។ បាទ សម្រុះក៏ចែកគ្នាម្នាក់មួយយ៉ាង ចំណែកឯទឹក បាទ ខាងក្នុងខាងក្រៅ បាទ គឺអ៊ំស្របគ្នាតែម្ដង។ បាទ ស្របពេលដែលយើងឃើញថាខ្សែទឹកខាងក្នុងគឺឯកស្ថានពណ៌ស ចុងយវ៉ាក៏សដែរ រំលេចផ្លេកផ្លេកតែម្ដង ជាមួយនឹងកោះគេធិបតីក៏ដូចគ្នា បាទ ឯកស្ថានពណ៌ បាទ ក្រហម អាចនិយាយបានស្លាទុំ។ ចា ទូកមុននេះដោយសារតែទូកគាត់ត្រូវខ្សែទឹកខាងក្នុងទេ ប៉ុន្តែដល់ទៅពេលគាត់អុំនៅខាងក្រៅ ធ្វើឲ្យយើងជាអ្នកធ្វើអត្ថាធិប្បាយនេះពិបាកឲ្យជម្រាបជូនចាប្រិមិត្តបន្តិច ប៉ុន្តែយ៉ាងណាត្រូវតែតាមឲ្យទាន់ ជម្រាបជូនឲ្យច្បាស់លាស់ពីការចាញ់ឈ្នះដល់ទីផងដែរ។ ចា បាទ ឥឡូវនេះឃើញថាបដំប្រសងគ្នានៅឡើយទេ មិនទាន់អាចថាបានសម្រាប់ទូកណាដែលដកទេ កោះគេដកបន្តិច បាទ កោះគេធិបតី បាទ រដ្ឋបាលមិនអាចសន្និដ្ឋានបានថាជ័យជំនះទេ ព្រោះនៅដំណាក់កាលនេះនៅអាចចាក់យោង ចាក់យោងនៅកំព័ន្ធទី2នេះ។ បាទ ព្រោះថាតេជោសែនជ័យបារមីកំពង់ស្បូវរបស់លោកជំទាវបណ្ឌិតជាសេរី ចា លោកជំទាវពីម្សិលមិញឈ្នះច្រើន ចា ឥឡូវថ្ងៃនេះមកប៉ះហើយ ប៉ះជាមួយកោះកេរធិបតីរបស់ខេត្តព្រះវិហារហ្នឹងក៏មិនធម្មតាដែរ ចាប់ដៃគូគ្នាមកទន្ទឹមតែជើងខ្លាំងហើយ។ បាទ បាទ នៅសម្រាប់ថ្ងៃចុងក្រោយគាត់ទៅអុំនៅខាងខ្សែទឹកខាងក្រៅដូចគ្នា។ បាទ តែយ៉ាងណាគឺគាត់ណាបកៀបកាត់គ្នា អត់ប៉ះគ្នាទេ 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 ធ្វើឲ្យការអុំប៉ុណ្ណឹងនេះមើលទៅកាន់តែល្អមើលមួយយ៉ាងដែរ ភាពបកៀបកាត់បែបនេះ។ ខ្សែទឹកខាងក្រៅកោះគេ កោះគេធិបតី ខ្សែទឹកខាងក្រៅដកបន្តិចហើយ។ បាទ ដករហូតបន្តិចហ្នឹង បាទ ល្អណាស់ លបឿនគឺប្រហាក់ប្រហែលគ្នារហូត បាទ បន្តិចបន្តិចហ្នឹងតលតែឈ្នះ។ បាទ សម្រាប់ការឈ្នះនៅក្នុងជើងទី1 កោះគេធិបតីខ្សែទឹកខាងក្រៅរដ្ឋបាលខេត្តព្រះវិហារទទួលបានជ័យជំនះទៅលើតាអោកដែលជួសែនជ័យបារមីកំពង់ស្បូវ។ បាទ ទូកមកបន្តបន្ទាប់នេះ បាទ គឺទួលភីសៀសែនជ័យបារមីវត្តបារុង។ បាទ ទូកនេះគឺទទួលបានការឧបត្ថម្ភ បាទ ពីលោកអង្គញ៉ាំសៀ ចា លោកឧបត្ថម្ភទូភីសៀសែនជ័យបារមីវត្តបារុងនេះ ដែលមកពីខាងវត្តបារុង បារុងអរិយក្សត្រខេត្តកដាល។ បាទ សូមគោរពអរគុណលោកអង្គញ៉ាអឹងសៀ។ ហើយសម្រាប់ខ្សែទឹកខាងក្រៅ សម្ដេចវិបុលបញ្ញាបារមីមានជ័យរបស់ឯកឧត្តមសុកសុកាន និងឯកឧត្តមសុកពុទ្ធិវុឌ្ឍ ចាំមកពីខាងគិរីវង្ស មកពីខាងគិរីវង្ស ទូកគិរីវង្សល្បីល្បាញណាស់ ទូករបស់សម្ដេចវិបុលបញ្ញាបារមីមានជ័យនេះ។ បាទ ទទួលបានឧបត្ថម្ភ បាទ ទាំងស្រុងតែម្ដងពីឯកឧត្តមសុកសុកាន និងឯកឧត្តមសុកពុទ្ធិវុឌ្ឍ។ បាទ ឥឡូវយើងឃើញថាលបឿនដកហើយនៅខ្សែទឹកខាងក្រៅល្អណាស់។ បាទ សម្ដេចវិបុលបញ្ញាបារមីមានជ័យ បាទ សម្ដែងឲ្យសៀសែនទួលភីសៀសែនជ័យបារមីបារុងក៏ បាទ កំពុងតែតាមដែរ។ បាទ តាម បាទ និយាយពីសម្រស់ឯកសន្តាននេះឆើតឆាយ អូយ ឆើតឆាយស្រាយដូចគ្នា។ បាទ គាត់ថាឥឡូវនេះខ្សែទឹកក្រៅហើយ សម្ដេចវិបុលបញ្ញាបារមីមានជ័យរបស់ឯកឧត្តមសុកសកា និងឯកឧត្តមសុកពុទ្ធិវុឌ្ឍ ចា បងប្អូនទាំងពីរលោកបានចាប់ដៃគ្នាឧបត្ថម្ភទូក។ ចា សម្ដេចវិបុលបញ្ញាបារមីមានជ័យដកហើយ។ ចា សម្រាប់ទូភីសៀសែនជ័យបារមីវត្តបរងរបស់លោកអង្គញាអឹងសៀ ក៏ជាទូកល្បីល្បាញខ្លាំងក្លាណាស់ដែរ ប៉ុន្តែមើលទៅតាមអត់តាន់ទេលោកអង្គញា ចា តាមមិនតាន់ទេ ដោយសារតែលឿន ការខ្សែទៅខាងក្រៅលឿនមែនតែន។ ចា សម្ដេចវិបុលបញ្ញាបារមីមានជ័យរបស់ឯកឧត្តមសុកសុកាន ឯកឧត្តមសុកពុទ្ធិវុឌ្ឍ ដាច់ឃើញដាច់ហើយ ឧបត្ថម្ភទាំងស្រុងតែម្ដង។ ឥឡូវដាច់ហើយ បាទ ឯកឧត្តមទាំងទ្វេ បាទ គឺដាច់តែម្ដង។ បាទ ហើយឥឡូវយើងបន្តទៅតាមលេខរៀងបង តាមលេខរៀង តាមលេខរៀងគឺសវណ្ណគុជសា ខ្សែទឹកខាងក្នុងរបស់សម្ដេចឧត្តម បាទ មនីជាសំអានព្រះមេគុណខេត្តកណ្ដាល បាទ ចំណែកឯខ្សែទឹកខាង